ោកនាងនឹងទូរទស្សនិកជនជាទីគោរព SBM News សូមនាំអារម្មណ៍លោកនាងឲ្យបានស្វែងយល់ពីជំងឺស្រែងនៅក្នុងកំណត់ហេតុជីតាខ្វាន់កាលពីសម័យដើមភាគ8កំណត់ហេតុរបស់ជីតាខ្វាន់អំពីប្រពៃណីនៃអ្នកស្រុកចិនឡាគឺជាឯកសារដ៏ពិសិដ្ឋមួយនៃប្រវត្តិសាស្ត្រខ្មែរយើងគ្រាដែលលោកធ្វើដំណើរមកកាន់ទឹកដីអង្គរនាខែសីហាឆ្នាំ1296កាលពីភាគមុនលោកអ្នកប្រហែលជាបានជ្រាបរួចមកហើយពីកំណត់ហេតុរបស់ជនជាតិចិនរូបនេះដែលមានការបកប្រែនិងចុះផ្សាយជាបន្តបន្ទាប់ដោយអ្នកស្រាវជ្រាវនិងអ្នកអក្សរសាស្ត្រខ្មែរខណៈនេះលោកអ្នកនឹងទទួលជ្រាបបន្តទៀតជាមួយ SBM News នៅភាគ8ដកស្រង់ចេញពីឯកសារលីធៀមទេងកំណត់ហេតុរបស់ជីវតាខ្វាន់អំពីប្រពៃណីនៃអ្នកស្រុកចេនឡាបោះពុំផ្សាយឆ្នាំ1973ស្ដីពីជំងឺស្រែងដូចតទៅនេះជំងឺស្រែងអ្នកស្រុកដែលកើតជំងឺស្រែងច្រើនគ្នាណាស់មកពីគេចូលចិត្តមុជត្រាំក្នុងទឹកហើយឧស្សាហ៍លាងសក់ក្បាលតែមានកើតជំងឺស្រែងច្រើនណាស់នៅតាមផ្លូវធ្លាពួកនេះមិនសូវអៀនខ្មាស់ទេហើយខ្ញុំឮគេថាពួកទាំងនេះតែគេរួមរះគ្នាភ្លាមគេចុះទៅងូតទឹកហើយដូច្នេះតែងតែមានជំងឺមូលបណ្ដាលឲ្យស្លាប់អស់8-9នាក់ដែរក្នុងបណ្ដា1000នាក់នៅទីផ្សារមានលក់ថ្នាំសម្រាប់កែរោគដែរតែមិនដូចថ្នាំចិនទេមិនដឹងជាថ្នាំអ្វីឡើយថែមទាំងមានគ្រូមន្តអាគមដើរព្យាបាលរោគឲ្យគេជាការគួយអស់សំឡេងណាស់ប៉ុនប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ